ក៏ទៅ20ឆ្នាំក្រោយកូនអញរត់តែស្អាតដូចខ្មោចឪវាអញ្ចឹងវ៉ៃនោះទៅកោឲ្យជប់ អត់មានឈឺអីផង អញ្ចឹងអានោះហ្មងអូមកកំសុនអើមកនិយាយថ្លៃគ្នាសិនហ្មង អូនិយាយថ្ងៃមុនអីតា អូអូក៏ទៅ20ឆ្នាំក្រោយកូនអញរត់តែស្អាតដូចខ្មោចឪវាអញ្ចឹងវ៉ៃ ឪខ្ញុំមួយណាម៉ែ ហឹមមិននៅតែបជាសួរតាំងពីក្មេងមកដល់ប៉ុណ្្នឹងហើយនៅតែសួរ ចុះបើម៉ែនាំនិយាយហ៎តោះម៉ែមកប្រញាប់ទៅ អាយកម៉ែទៅណា មកទៅតាមកូនមក ឯងយកអញទៅបោះបង់ចោលទេអេណែប្រយ័ត្នតែយកម៉ែយកទៅបោះបង់ចោលប្រយ័ត្នចុះនរកដូចអានៅក្នុងរឿងណា កូនណាទៅធ្វើអញ្ចឹងហ៎ម៉ែ ឥឡូវខ្លួនឯងយកម៉ែទៅណា ថាមកតាមតកូនមក អឺអើ ម៉ែអញ្ជើញចុះម៉ែ កូនឯងនាំម៉ែមកនឹងទៅអី តិចទៀតដឹងហើយម៉ែនេះម៉ែ ហឹម ម៉ែ ចាកូន ម៉ែនៅបន្ទប់ជួលប្រហែលឆ្នាំហី អូយម៉ែនៅ30 40ឆ្នាំឯកូន អញ្ចឹងថ្ងៃនេះថ្ងៃទិវាគុណម្ដាយ ចាចា កូនជប់ឲ្យម៉ែនៅបន្ទប់ជួលទៀតហើយ មិនម៉ែអត់យល់ទេកូន ទោះបីជាវាមិនថ្មីមិនថ្លៃប៉ុន្តែពីថ្ងៃនេះទៅម៉ែលេងនៅបន្ទប់ជួលទៀតហើយក ូននិយាយស្អីអត់យល់ទេកូនទេ មកម៉ែតិចទៀតយល់ហើយ ចាចា ផ្ទះបាយធំអត់ម៉ែ អូយកូនអើយគ្រាន់តែផ្ទះបាយធំជាងបន្ទប់ជួលយើងពីរបីដង ចាប់ថ្ងៃនេះទៅម៉ែបាច់ហត់ទៅទិញទឹកកក5 500ដាក់ក្នុងធុងទឹកកកទៀតទេ នេះ នេះ កូន ទូទឹកកកនេះសម្រាប់ម៉ែហើយនេះ នេះគេកូន ទឹកផ្លែឈើប្រេស៊ីនេះគឺកូនខ្លះជាតិចតិចទុកឲ្យម៉ែពិសាព្រោះកូននឹងថាម៉ែចូលចិត្តហ៎ ដោះអាវទៅគាត់ថានេះទេគេដោះអាវមក ជួបថ្ងៃមុនគូត្រឹមត្រូវម៉េះ អូយកាលហ្នឹងវានៅតាមផ្លូវឥឡូវកន្លែងគេធ្វើការហ៎ដូចទៅកោឲ្យជប់ អត់មានឈឺអីផង អញ្ចឹងអានោះហ្មងអូមកកំសុនអើមកនិយាយថ្លៃគ្នាសិនហ្មង អូនិយាយថ្ងៃមុនអីតា អូអូ ម៉ែម៉ែ កូនដឹងអត់គ្រប់យ៉ាងម៉ែចង់ឃើញកូនមានថ្ងៃហ្នឹងហ៎ ក្នុងឱកាសទិវាអ្នកម្ដាយទិញទឹកផ្លែឈើ Freshie ជូនអ្នកម្ដាយរបស់យើងគឺថាត្រូវតែហ្មងសំខាន់ទឹកផ្លែឈើ Freshie មានច្រើនរសជាតិណាមាន Freshie តែទឹកឃ្មុំ Freshie ទឹកកូឡេន Freshie ទឹកសណ្ដែក Freshie ទឹកប៉ោម Freshie ទឹកតឡាចនិង Freshie ទឹកតាពាំងបាយជូរហើយទឹកផ្លែឈើ Freshie នោះមកបានខ្លះស្អីឲ្យតែជាទៀតអូយកាន់តែឆ្ងាញ់។